สวัสดีคุณลูกស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័រមៀនថ្មីថ្មីពីឆាណែលYouTube Admin Standard ក៏ដូចជាFacebook Page Admin Standard ហើយនៅថ្ងៃនេះAdmin Standard មានជាអត្ថបទព័រមៀនថ្មីដែលតាក់ទងទៅនឹងអ្នកឆ្លងកូវីដ-19នៅថៃឡើងដល់ជាង 1 លានអ្នកហើយថៃបានក្លាយជាប្រទេសទី 34 ដែលមានអ្នកឆ្លងជំងឺ Covid-19 ជាង 1 លានអ្នក ដែលជាប្រទេសទី 4 នៅតំបន់អាស៊ីអាគ្នេយ៍បន្ទាប់ពីឥណ្ឌូនេស៊ីហ្វីលីពីននិងម៉ាឡេស៊ីនេះបើតាមទិន្នន័យប្រមូលដោយបណ្ដាញសារព័ត៌មានពិភពលោករបាយការណ៍នៅថ្ងៃទី 20 ខែសីហានេះបង្ហាញថាថៃមានអ្នកឆ្លងជិត 20,000នាក់និងស្លាប់ 240នាក់បន្ថែមទៀតដែលធ្វើឲ្យទួលរលែកឆ្លងសរុបឡើងដល់ជាង 1 លាននាក់ រីឯអ្នកស្លាប់មានចំនួន 8,826 នាក់និងជាសះស្បើយ 780,000 នាក់ផងដែរ បច្ចុប្បន្ននៅលើពិភពលោកទាំងមូលអ្នកឆ្លង COVID-19 សរុបមានជាង 210.8 លាននាក់ ក្នុងនោះស្លាប់ជាង 4.4 លាននាក់ និងជាសះស្បើយជាង 188.7 លាននាក់ សហរដ្ឋអាមេរិកឥណ្ឌានិងប្រេស៊ីលបន្តការឡើងករណីយ៉ាងគំហុកដែលមានពីជាង 20 លានទៅ 70 លានរុស្ស៊ីបារាំងអង់គ្លេសនិងទូគីមានជាង 6 លានករណីរៀងៗខ្លួនហើយប្រដេញតាមពីក្រោយដោយអាសង់ទីនកូឡុំប៊ីអេស្ប៉ាញអ៊ីរ៉ង់និងអ៊ីតាលី ឥណ្ឌូនេស៊ីឡើងជិតដល់ 4 លានករណីដោយនាំមុខអាល្លឺម៉ង់មិចស៊ិច Poland, African Tabong, Ukraine, Peru, Nung Holland. Riai Madame Protev Saint Tit, Dai Mien Chiang Muilin Karanai, Nung Lepi Poplo, Rumien, Iraq, Philippines, Czech, Chile, Malaysia, Canada, Bangladesh, Japan, Belsic, Soyad, Pakistan, Romania, Pok Tuikal, Nung Chong Krake, Chia Protev Pum Pong, Bong Chimuik Mai, Kutai. ក្នុងចំណោមអ្នកស្លាប់ជាង 4.4 លាននាក់មានសហរដ្ឋអាមេរិកមានជាង 64,000 ប្រេស៊ីលជាង 57,000 នាក់មិចស៊ិកជាង 25,000 នាក់និងប៉េរូជិត 20,000 នាក់បណ្ដាប្រទេសផ្សេងដែលមានអ្នកស្លាប់លើសពី 10,000 នាក់រួមមានរុស្ស៊ីចក្រភពអង់គ្លេសអ៊ីតាលីកូឡុំប៊ីឥណ្ឌូនេស៊ីបារាំង អាសង់ទីននិងអ៊ីរ៉ង់អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានថៃជាប់ចំណាត់ថ្នាក់ទៀតបាទស្លាប់ជាង 1 លាននាក់បាទសំទោសបាទឆ្លងជាង 1 លាននាក់បាទឆ្លងជាង 1 លាននាក់ហើយថៃម្ដងពេលនេះមួយថ្ងៃជិត 20,000 និងជាង 20,000 ថ្ងៃនេះស្លាប់បាទច្រើនប្រិយមិត្តបាទ226នាក់ឯងបាទជិត 20,000 នាក់ដែរហើយស្លាប់នៅថៃអញ្ចឹងមិនមែនជារឿងលេងសើចទេបាទមិនមែនជារឿងលេងសើចទេតកតងទៅនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរប្រិយមិត្តបើពេញចិត្តសូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ហើយអត្ថបទព័ត៌មាននេះដកស្រង់ចេញពីគេហទំព័រព័ត៌មានបាងកកពោជាចុងក្រោយសូមជម្រាបលា